ខ្ញុំចង់ប្រាប់ពីអារម្មណ៍ខ្ញុំនៅពេលនេះអស់កម្លាំងហត់នឿយខ្លាំងរងាអាយកាជីវិតខ្ញុំមួយនាទីដកដង្ហើមធំមួយលានសាគ្មានអ្នកណាចងចាំខ្ញុំទុកខ្ញុំចោលដូចអ្នកផ្សេងទោះទៅណាទោះធ្វើអ្វីក៏គ្មានអ្នកសួរចង់បបួលគ្នាទៅណាបបួលតែខ្លួនឯងខ្ញុំ